ជីបរបស់ខ្មែរគឺប្រភេទរងន់កាស្រាលបាទនៅសុកទីបង្គោលក្រហមបង្គោលខៀវសៅរាំងសីបាទលោកអញ្ញាកដាលបញ្ជាការប្រកួតគឺលោកម៉ុនសុខុនបាទចូលដើរដងខ្លួនមួយដៃបាទឆ្វេងពេញដើមទ្រូងតែម្ដងពីរដៃបាទលាន់សូផ្លាប់តែម្ដងបាទដើរខាងក្រោមដើរខាងលើនៅសុកទីទប់បានមិនបានព្រោះសៅរាំងសីនេះជាកីឡាករឆ្នើមហើយក៏ជាកីឡាករបាទហៅថាគីឡូស្រាលគាត់ជាម្ចាស់មេដាយមាសផងដែរបាទហៅថាការប្រកួតថ្នាក់ជាតិតែក៏គាត់ត្រៀមខ្លួនដើម្បីទៅការប្រកួតទម្ងន់ស្រាលទៅស៊ីហ្គេមផ្សេងទៀតផងដែរសម្លឹងញាក់ឆ្វេងស្ដាំបាទអ្នកទាំងពីរចំហផ្សេងគ្នាមួយបាទនៅសុកទីបង្គោលក្រហមចំហខាងស្ដាំហើយបង្គោលខៀវបាទសៅរាំងសីចំហឆ្វេងអញ្ចឹងគាត់ងាយកិច្ចងាយបាទងាយត្រូវដូចគ្នាបាទអាវុធទាំងពីរនេះគឺច្រាស់គ្នាគឺធ្ងន់ដូចគ្នាឆក់ឆ្វេងលើក្រោមរបស់សៅរាំងសីល្អណាស់នៅសុកទីកំពុងតែប្រមូលបាទអារម្មណ៍ដើម្បីទប់ជាមួយនឹងទម្ងន់ដៃរបស់សៅរាំងសីតែសៅរាំងដាល់ដងខ្លួនរបស់សៅរាំងសីញាក់ចូលឆក់ឆ្វេងថែមញាក់របស់នៅសុកទីតាមឆក់ស្ដាំអត់ប្រសិទ្ធភាពបាទរាំងសីក៏សងមកវិញលក្ខណៈបច្ចេកទេសបាទលឿនរបស់សៅរាំងសីបាទឆក់ស្ដាំដាល់ឆ្វេងថែមទៀតឆ្វេងថែមស្ដាំរបស់រាំងសីតែនៅសុកទីក៏មិនទៅណាឆ្ងាយដែរគៀងរាំងសីតែរាំងសីបំលាស់ទីឆ្វេងស្ដាំមើលគោលដៅច្បាស់បាទឆ្មក់លឿនកណ្ដាប់ដៃឲ្យដកមកវិញបាទអ្នកណែមួយពីរលើក្រោមតែអត់ប្រសិទ្ធភាពទាំងអស់បាទនេះគឺជាបច្ចេកទេសកិច្ចរបស់នឹងបំលាស់ទីរបស់កីឡាករបង្គោលខៀវដ៏ល្អគឺសៅរាំងសីឆក់ស្ដាំថែមឆ្វេងល្អណាស់តែនៅសុកទីកាន់តែត្រូវកាន់តែចូលរក្សាចំហក៏ស្វះហាប់ដដែលមិនទៅណាឆ្ងាយឆក់មួយពីរដូចគ្នាតែអត់ប្រសិទ្ធភាពដូចគ្នាឆក់ស្ដាំរបស់រាំងសីញាក់ឆ្វេងឆក់សងស្ដាំរបស់បាទសុកទីតែឆ្មក់កណ្ដាប់ដៃលឿនរបស់រាំងសីធ្វើឲ្យនៅសុកទីវាបាក់ចូលវាយបាទឆក់ស្ដាំរបស់រាំងសីញាក់លើក្រោមងាកឆ្វេងងាកស្ដាំតាមចង្វាក់នៃការហាត់គុណបាទមិនមានភ្លេងមែនប៉ុន្តែវាយតាមបច្ចេកទេសបាទមួយពីរណែឆក់ស្ដាំភឹងល្អណាស់ស្ដាំថែមឆ្វេងលើក្រោមថែមទៀតរបស់រាំងសីឆក់ឆ្វេងដងខ្លួនរបស់សៅរាំងសីឆក់ស្ដាំញាក់ឆ្វេងតែអត់ទេសងស្ដាំមកវិញរបស់បាទនៅសុកទីគួរឲ្យកត់សម្គាល់មែនទែនបាទបច្ចេកទេសធ្ងន់ទៅវិញទៅមកតែអ្វីដែលពិសេសនោះគឺការប្រកួតទាំងពីរគូទឹកណែឆក់ឆ្វេងថែមស្ដាំរបស់រាំងសីឆក់ឆ្វេងថែមមួយទៀតឆក់ស្ដាំសងមួយពីរលើក្រោមរបស់សៅរាំងសីឆ្វេងថែមបេះស្ដាំមួយទៀតញាក់បាទនៅសុកទីកាន់ត្រូវកាន់ចូលឆក់ឆ្វេងថែមស្ដាំថែមឆ្វេងទៀតរបស់រាំងសីតែសុកទីនៅតែដើរចូលបច្ចេកទេសញាក់ទៅញាក់មកឆក់ឆ្វេងថែមស្ដាំរបស់បាទនៅសុកទីឆក់ស្ដាំរបស់សុកទីដាក់ដងខ្លួនរបស់រាំងសីវាយពោពេញទៅដល់ទំនុកចិត្តតែនៅសុកទីរឹតតែពោពេញទៅដល់ទំនុកចិត្តតែអ្វីដែលពិសេសនោះឈ្នះចាញ់ជារឿងបាទសំខាន់គឺចង់ឈ្នះបាទមិនមែនឈ្នះចាញ់មិនសំខាន់ទេគឺសំខាន់បាទណែញាក់ឆ្វេងថែមស្ដាំថែមឆ្វេងហើយថែមស្ដាំទៀតតាមរបស់សុកទីតិចញាក់ស្យើថែមស្ដាំឆក់បាទឆ្វេងថែមស្ដាំឆក់ឆ្វេងតិចរាំងសីញាក់សម្លឹងលើសម្លឹងដងខ្លួនសម្លឹងផ្ទៃមុខបាទបើអត់សម្លឹងជើងក្រោមទេញាក់ស្ដាំថែមឆ្វេងថែមស្ដាំដាក់ស្ដាំសងតែអត់ត្រូវរាំងសីគេចផុតហើយបំលាស់ទីថយក្រោយលឿនបំលាស់ទីថយក្រោយលឿនបាទសុកទីដាក់ដងខ្លួនថែមស្ដាំថែមឆ្វេងតែរាំងសីសងឆ្វេងថែមស្ដាំបានល្អផ្ទៃមុខរបស់សុកទីឡងក្រហមឲ្យបេះគៀមភឹងតែម្ដងរបស់បាទសៅរាំងសីធ្វើឲ្យសុកទីចង់ក្រហមមុខតែដាក់ដងខ្លួនថែមមួយឆ្វេងទៀតថែមស្ដាំឆ្វេងទៀតយ៉ាងម៉េចទៅហើយសុកទីលោកញ៉ាំកដាបំលាស់ទីអូយបាទសំបីតការប្រកួតបណ្ដាសកលក៏មានបែកមុខដែរបាទនេះមិនមែនជាការលេងសើចទេណាបណ្ដាប់ដៃគឺធ្ងន់របស់បាទសៅរាំងសីធ្វើឲ្យ
សុកទីបាទបាយចិញ្ចើមបាទលើបបរភ្នែកខាងបាទខាងស្ដាំលោកញ៉ាកដាមមកសុខុនកំពុងតែជួបលហិតឲ្យបាទកណ្ដាប់ដៃអាចថាបាទពេទ្យគាត់ពិនិត្យមើលសិនថាប្រគួតបានឲ្យប្រគួតទៀតប្រគួតមិនបានគឺបញ្ឈប់បាទធំពេកអាចបញ្ឈប់បាទលោកគ្រូពេទ្យបញ្ឈប់បាត់ទៅហើយសូមចូលរួមសោកស្ដាយសម្រាប់ប្អូនបាទនៅសុកទីហើយក៏ចូលរួមអបអរសាទរសម្រាប់បាសៅរាំងសីមិនមិនដឹងថាគាត់ដាប់ដៃបែបណាធ្វើឲ្យបាទធ្វើឲ្យនៅសុកទីបាទធ្វើលោកគ្រូពេទ្យបញ្ឈប់ប៉ុន្តែបាទមិនដឹងថាវាឆ្មក់ទៅប៉ះក្បាលឬមកមិនប៉ះទេប៉ុន្តែសំខាន់គឺបងបច្ចេកទេសគាត់តម្លាក់បន្តិចមកក៏អាចដឹងប៉ុន្តែបាទជាស្រ័យផងបើមានបាទសូមបន្តិចទៅដល់កណ្ដាប់ដៃរបស់សាយរង្សីលឿនពេកបង្គោលខៀវបាទសាយរាំងសីទទួលបានជ័យជំនះដល់កីឡាករបង្គោលក្រហមលោកបញ្ញាកណ្ដាលោកគ្រូពេទ្យបញ្ឈប់ត្រឹមទឹកទី2